សកម្មជនបកប្រឆាំងរិះគន់ថារបបក្រុងភ្នំពេញមានចេតនាចង់រំអូសទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិ4ឆ្នាំក្រោយរំលាយគណៈបកសង្គ្រោះជាតិតុលាការនៅតែមិនទាន់ជំនុំជម្រះរឿងក្តីមេបកប្រឆាំងដែលត្រូវចោទពីបទក្បត់ជាតិប្រពន្ធលោកចៅវិស្នាអនិតប្តីនៅក្នុងពន្ធនាគារក្រោយឃើញតុលាការដោះលែងសកម្មជនជាបន្តបន្ទាប់ពលរដ្ឋនៅក្នុងខេត្តកំពង់ស្ពឺជា400គ្រួសារប្តឹងមេដៃដាក់ញត្តិស្នើសុំអាជ្ញាធរខេត្តកំពង់ស្ពឺរក្សាប្រិយសហគមន៍មួយឲ្យគង់វង្សរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិសាចលនានេះជាទីមេត្រីព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានយាងត្រឡប់មកដល់ប្រទេសកម្ពុជាវិញហើយនៅព្រឹកថ្ងៃទី15ខែវិច្ឆិកាក្រោយព្រះអង្គបានបញ្ចប់ប្រតិបេសកកម្មចូលរួមអង្គមហាសន្និបាតលើកទី41និងខួបទី75របស់អង្គការ UNESCO នៅប្រទេសបារាំងក្រុមមេដឹកនាំកម្ពុជានៃរបបក្រុងភ្នំពេញរួមមានប្រធានព្រឹទ្ធសភាលោកសៃឈុំប្រធានរដ្ឋសភាលោកហេងសំរិននិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមទាំងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតបានអញ្ជើញទៅស្វាគមន៍ការយាងវិលត្រឡប់មករបស់ព្រះអង្គនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្នុងឱកាសយាងចូលរួមមហាសន្និបាតរយៈពេល5ថ្ងៃចាប់តាំងពីថ្ងៃទី11ខែវិច្ឆិកាដល់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021ព្រះបាទនរោត្តមសីហមុនីបានថ្លែងពរិច្ឆ័យសន្ទរកថាដោយផ្ដោតលើសមិទ្ធផលសំខាន់ៗរបស់អង្គការ UNESCO ប្រចាំនៅកម្ពុជាព្រះអង្គក៏បានជូនដំណឹងដល់អង្គការ UNESCO ថាកម្ពុជាកំពុងតែរៀបចំឯកសារចំនួន2ដើម្បីស្នើសុំដាក់បញ្ចូលគុនល្បុក្កតោក្បាច់គុនបុរាណខ្មែរក្នុងប្រភេទបេតិកភណ្ឌអរូបីនិងរមណីយដ្ឋានបុរេប្រនិងរមណីយដ្ឋានបុរាណវិទ្យាកោះកេរ្តិ៍របស់កម្ពុជាក្នុងប្រភេទបេតិកភណ្ឌពិភពលោកទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO បច្ចុប្បន្ននេះប្រាសាទរបស់កម្ពុជាចំនួន3ត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកតាមរយៈមហាសន្និបាតអង្គការ UNESCO រួមមានប្រាសាទអង្គរត្រូវដាក់ជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីឆ្នាំ1992បន្ទាប់មកមានប្រាសាទព្រះវិហារកាលពីឆ្នាំ2008និងតំបន់ប្រាសាទសម្បូរព្រៃគុកកាលពីឆ្នាំ2017ចាស់ចំណាយសម្បត្តិបេតិកភណ្ឌអរូបីគឺមានចំនួន5ក៏ត្រូវដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌរបស់អង្គការ UNESCO ផងដែរដែលរួមមានលខោនខោលត្រូវដាក់បញ្ចូលនៅក្នុងឆ្នាំ2018ចាប៉ីដងវែងនៅក្នុងឆ្នាំ2016ល្បែងទាញព្រ័ត្រនៅក្នុងឆ្នាំ2015របាំបរិជ្ជទ្រព្យនៅក្នុងឆ្នាំ2003និងលខោនស្បែកធំកាលពីឆ្នាំ2005ចូលនេះជាទីមេត្រីងាកមករឿងចម្រងចម្រាស់ផ្នែកនយោបាយឯនេះវិញចាសកម្មជនគណៈបកប្រឆាំងរិះគន់របបក្រុងភ្នំពេញថាមានចេតនាចង់រឹបអូសយកទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់លោកសំរងស៊ីទើបប្រាដៃឲ្យតុលាការចេញដីកាលក់ទីស្នាក់ការរបស់គណៈបកប្រឆាំងនេះចាអ្នកវិភាគថាដីកាបង្គាប់ឲ្យលក់ទាំងបង្ខំនេះគឺជាសញ្ញារបស់គណៈបកកណ្ដាលអំណាចថាចង់បិទផ្លូវការចរចានោះជារៀងរហូតជាមួយនឹងគណៈបកសង្គ្រោះជាតិចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះស្របពេលដែលលោកសំរងស៊ីបច្ចុប្បន្នកំពុងស្ថិតនៅទឹកដីសហរដ្ឋអាមេរិកដើម្បីតាមដានរឿងរ៉ាវដាក់ទណ្ឌកម្មនិងបង្កទ្រព្យសម្បត្តិរបស់ក្រុមមេដឹកនាំរបបក្រុងភ្នំពេញនោះនៅកម្ពុជាវិញក្រុមមេដឹកនាំនៃរបបនេះដែលមានដូចជាលោកហ៊ុនសែនលោកហេងសំរិននិងលោកសខេងក៏កំពុងប្រើប្រាស់ប្រព័ន្ធតឡាកាដើម្បីរឹបអូសនិងដាក់លក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីដោយបង្ខំដែរសកម្មជនបកប្រឆាំងចាត់ទុកការចេញដីកាលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាផ្ទះរបស់លោកសំរងស៊ីនេះគឺធ្វើឡើងជាការគំរាមកំហែងដល់សកម្មជនក្នុងប្រទេសនិងជាការផ្គើនចំពោះសហគមន៍អន្តរជាតិដែលកំពុងចាប់ផ្ដើមដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិមកលើក្រុមមន្ត្រីនៃរបបក្រុងភ្នំពេញនិងគ្រួសាររបស់ពួកគេជាបន្តបន្ទាប់ប្រធានចលនាយុវជនគណបកសង្គ្រោះជាតិខណ្ឌច្បារអំពៅដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកនាងសុខុនអះអាងថាដោយការលក់ទីស្នាក់ការនេះនឹងមិនអាចធ្វើឲ្យពួកគេបាក់ស្មារតីនោះឡើយហើយសកម្មជនទាំងអស់នឹងនៅតែតស៊ូប្រឆាំងនឹងរបបក្រុងភ្នំពេញជាបន្តទៀតយើងមិនដែលឃើញមានប្រវត្តិអាណាដែលរដ្ឋអំណាចរឹបអូសយកទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋយកទៅលូកឡៃឡង់ទៅសងជំងឺចិត្តនេះសងជំងឺចិត្តនោះវាគ្មានប្រវត្តិទេការលើកឡើងនេះគឺបន្ទាប់ពីជាក្រុមសាលាដំបូងរាជធានីភ្នំពេញលោកអឹមវណ្ណៈ
បានចេញដីកាចំនួន4ដាច់ដライពីគ្នានឹងត្រូវបានចែករំលែកតាមបណ្ដាញសង្គម Facebook នៅថ្ងៃទី15ខែវិច្ឆិកាបង្ហាញថាមេដឹកនាំគណបកប្រឆាំងលោកសំរាស៊ីត្រូវសងលួចទៅក្រុមមេដឹកនាំរបបក្រុងភ្នំពេញដូចជាលោកហ៊ុនសែនចំនួន1លានដុល្លារសងលោកហេងសំរិនចំនួន600,000ដុល្លារលោកសខេងចំនួន500,000ដុល្លារនឹងត្រូវសងស្ថាប័នរដ្ឋាភិបាលជាង400,000ដុល្លារសំណងទាំងនេះគឺដោយសារតែតឡាការបានសម្រាយឲ្យលោកសំរាស៊ីចាញ់ក្តីជាបន្តបន្ទាប់នៅក្នុងសំណុំរឿងដែលក្រុមមេដឹកនាំរបបក្រុងភ្នំពេញបានប្រឹងទាមទារសំណងជំងឺចិត្តនាពេលកន្លងមកសំណុំរឿងទាំងនោះមានដូចជាករណីលោកសំរាស៊ីចោទថាតឡាការនៅក្នុងរបបលោកហេងសំរិនបានកាត់ទោសសម្ដេចព្រះបាទនរោត្តមសីហនុពីបទក្បត់ជាតិការចោទលោកហ៊ុនសែនទិញឡាយពីក្រុមហ៊ុន Facebook និងការជួលអតីតសកម្មជនគណបកប្រជាម្នាក់ឈ្មោះធីសវណ្ណថាឲ្យវាយប្រហារគណបកសង្គ្រោះជាតិការចោទលោកសុកខេងកំពុងរៀបចំផែនការទម្លាក់លោកហ៊ុនសែននិងការអំពាវនាវឲ្យកងទ័ពកុំស្ដាប់បញ្ជាពីជនផ្ដាច់ការជាដើមមេធាវីរបស់លោកសំរាស៊ីគឺលោកសំសកុងប្រាប់ថាលោកមិនទាន់ទទួលបានដីកានេះនិងមិនទាន់មានការពឹងពាក់ពីកូនក្ដីនៅឡើយទេវិសុវស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញលោកអ៊ីរ៉ានបានណឡើយទេនៅថ្ងៃទី15ខែវិច្ឆិកាទូយ៉ាងណាការរឹបអូសយកទីស្នាក់ការគណៈបកសង្គ្រោះជាតិនេះនឹងប៉ះពាល់ដល់ទីស្នាក់ការកណ្ដាលរបស់គណៈបកភ្លើងទៀនដែលស្ថិតនៅជាន់ផ្ទាល់ដីអ្នកនាំពាក្យគណៈបកភ្លើងទៀនលោកថាច់សិដ្ឋាយល់ថាការលក់ទីស្នាក់ការគណៈបកប្រឆាំងនេះនឹងធ្វើឲ្យសហគមន៍អន្តរជាតិរិះគន់រដ្ឋាភិបាលបន្ថែមទៀតចំណែកអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីយល់ថាបកកណ្ដាលអំណាចចង់បង្ហាញសញ្ញាបិទការចរចាគ្រប់បែបយ៉ាងជាមួយគណៈបកសង្គ្រោះជាតិជារៀងរហូតដឹកការបតឡាការនៅក្នុងការសម្្រាច់លក់ទីតាំងគណៈបកសង្គ្រោះជាតិដែលបង្ខំនេះគឺជាសញ្ញាថ្មីមួយនៃការបិទផ្លូវចរចាឬក៏ជាសញ្ញាមួយនៃការមិនអាចរស់ឡើងវិញរបស់គណៈបកសង្គ្រោះជាតិបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសពីគម្រោងចង់រឹបអូសយកទ្រព្យសម្បត្តិរបស់លោកសំរាស៊ីជាបន្តបន្ទាប់ក្នុងនោះរួមមានទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិជាដើមលោកទ្រព្យសន្យាថាលោកនឹងយកទីស្នាក់ការនេះទៅបរិច្ចាគឲ្យមជ្ឈមណ្ឌលកុមារកំព្រាចំណែកលោកសំរាស៊ីធ្លាប់បញ្ជាក់ថាលោកមិនបារម្ភពីរឿងនេះទេមេបកប្រឆាំងរូបនេះយល់ថាការដែលលោកហ៊ុនសែនតាមរករឿងដែលផ្ទាល់នេះគឺដោយសារតែលោកនៅតែជានិមិត្តរូបនៃការប្រឆាំងទៅនឹងអំណាចផ្ដាច់ការនិងអំពើពុករលួយលោកសំរាស៊ីគឺជាអ្នកនយោបាយដែលជាប់បណ្ដឹងច្រើនជាងគេបង្អស់គឺយ៉ាងហោចណាស់ដល់ទៅជាង10បណ្ដឹងដែលសុទ្ធសឹងតែជាប្រភេទបទល្មើសធំៗឬបទឧក្រិដ្ឋដែលនគរបាលត្រូវតាមចាប់ខ្លួនលោកនិងបង្គាប់ឲ្យសងជំងឺចិត្តដល់ទៅរាប់លានដុល្លារទូយ៉ាងណាលោកសំរាស៊ីនិងក្រុមអ្នកតាមដានស្ថានភាពនយោបាយចាត់ទុកថាបណ្ដឹងទាំងនោះគឺជារឿងនយោបាយសុទ្ធសាធនិងឆ្លុះបញ្ចាំងឲ្យឃើញកាន់តែច្បាស់ថាតឡាការកម្ពុជាគ្មានឯករាជ្យនិងស្ថិតក្រោមឥទ្ធិពលរបស់លោកហ៊ុនសែនខ្ញុំបាទមានរិទ្ធ Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនេះជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាថ្ងៃទី16ខែវិច្ឆិកាស្អែកនេះជាខួប4ឆ្នាំដែលតុលាការកំពូលបានរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាចាប៉ុន្តែចាប់តាំងពីឆ្នាំ2017រហូតមកដល់ពេលនេះប្រធានគណៈបកនេះគឺលោកកឹមសុខាដែលអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់ពីទុះក្បត់ជាតិតាំងពីមុនគណៈបកមិនទាន់ត្រូវបានរំលាយនោះនៅតែមិនទាន់ទទួលបានការជំនុំជម្រះក្តីនៅឡើយទេចាតើសំណុំរឿងនេះមានបញ្ហាផ្លូវច្បាប់អ្វីខ្លះហេតុអ្វីបានជារឿងនេះតុលាការនៅតែមិនអាចបើកការជំនុំជម្រះក្តីបានចាលោកនាងនឹងបានទស្សនាសេចក្តីរាយការណ៍ពិស្តារជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនេះជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលសមាគមបណ្ដាញសម្ព័ន្ធសហជីពសហគមន៍មូលដ្ឋានទាំងជនជាតិដើមភាគតិចនិងមិនមែនភាគតិចចំនួន85ស្ថាប័ននៅថ្ងៃទី15ខែវិច្ឆិកានេះរួមគ្នាចេញសេចក្តីថ្លែងការណ៍ទទូចស្នើសុំឲ្យទម្លាក់ចោលរាល់ការចោទប្រកាន់ទាំងឡាយនិងដោះលែងតំណាងសហគមន៍ដីធ្លីសកម្មជនការពារព្រៃឈើនិងធនធានធម្មជាតិទាំងអស់ឲ្យមានសេរីភាពឡើងវិញដោយឥតលក្ខខណ្ឌអង្គការទាំងនេះរួមមានសមាគមអាត់ហុកអង្គការលីកាដូនិងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផងថាតំណាងសហគមន៍ដីធ្លីសកម្មជនការពារព្រៃឈើនិងការពារធនធានធម្មជាតិជាច្រើនអ្នកត្រូវបានរងការចោទប្រកាន់និងចាប់ឃុំខ្លួនយ៉ាងអយុត្តិធម៌
ដោយពួកគាត់គ្រាន់តែប្រើប្រាស់សិទ្ធិសេរីភាពស្របច្បាប់នៅក្នុងការការពារដីធ្លីព្រៃឈើនិងធនធានធម្មជាតិដោយសន្តិវិធីក្នុងចំណោមអ្នកទាំងនោះមានលោកឈនផល្លាជាសកម្មជនការពារព្រៃឈើដ៏ឆ្នើមម្នាក់នៅឯខេត្តរតនគិរីលោកផុនសុផលតំណាងសហគមន៍កសិករនៅឃុំជួមក្រវៀនស្រុកមេមត់ខេត្តត្បូងឃ្មុំដែលកំពុងជាប់ពន្ធនាគារពីបទកាប់គាស់រុករានដីព្រៃដុតឆ្កាឈូសឆាយដីព្រៃនិងសំគំនិតនៅក្នុងអំពើញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពពឹកវល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកឈនផល្លាត្រូវតុលាការកាត់ទោសឲ្យជាប់គុក5ឆ្នាំឯលោកផុនសុផលត្រូវតុលាការកាត់ទោសឲ្យជាប់គុក1ឆ្នាំនិងពិន័យជាប្រាក់2លានរៀលសកម្មជន3រូបទៀតមានលោកច័ន្ទធឿនជាសមាជិកសកម្មរបស់បណ្ដាញសហគមន៍ព្រៃឡង់នៅក្នុងខេត្តកំពង់ធំនិងលោកខែមសុខីនិងលោកសូថាល់ដែលជាសមាជិកបណ្ដាញសហគមន៍ព្រៃឡង់នៅឯខេត្តព្រះវិហារចា៎នៅពេលនេះពួកគាត់ស្ថិតនៅក្រៅឃុំប៉ុន្តែសុទ្ធតែកំពុងជាប់រឿងក្តីក្តាំនៅតុលាការទាំងអស់អង្គការទាំងនេះបន្តថាសូម្បីតែក្រុមយុវជនសកម្មនៅក្នុងការចូលរួមការពារបរិស្ថានដែលត្រូវបានដោះលែងនៅក្នុងពេលថ្មីៗកន្លងមកនេះសុទ្ធតែស្ថិតនៅក្រោមការត្រួតពិនិត្យដោយមិនទាន់មានការទម្លាក់ចោលរាល់ការចាប់ប្រកាន់នៅឡើយទេនិងរួមទាំងសកម្មជនសហគមន៍ដីធ្លីព្រៃឈើធនធានធម្មជាតិដូចជាសមាជិកសកម្មជនបណ្ដាញសហគមន៍ព្រៃឡង់នៅតាមបណ្ដាខេត្តនានាជាច្រើនអ្នកផ្សេងទៀតក៏ត្រូវរងការចាប់ប្រកាន់និងឃុំខ្លួនជាបន្តបន្ទាប់ក្រៅពួកគេបានចូលរួមយ៉ាងសកម្មនៅក្នុងការអនុវត្តសិទ្ធិរបស់ពួកគេដោយអហិង្សាតែប៉ុណ្ណោះក្រុមអង្គការសង្គមស៊ីវិលស្នើសុំរដ្ឋាភិបាលធានាសិទ្ធិសេរីភាពជាមូលដ្ឋានផ្អែកតាមរដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិនិងឲ្យពួកគាត់មានសិទ្ធិសេរីភាពពេញលេញដើម្បីឲ្យពួកគាត់បានជួបជុំគ្រួសារនិងបានបន្តរួមចំណែកបម្រើការនៅក្នុងកិច្ចការងារសង្គមបច្ចុប្បន្ននិងទៅអនាគតចាប់វិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការបំភ្លឺជុំវិញរឿងនេះពីតុលាការនឹងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបាននៅឡើយទេចលនានេះកញ្ញាជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តតាកែវឯណោះឲ្យដឹងថាក្រុមអាជីវករផ្សារធំតាកែវនាំគ្នាតវ៉ាទាមទារឲ្យអាជ្ញាធរលុបចោលគម្រោងសាងសង់ផ្សារថ្មីចាក្រុមអាជីវករជិត1000នាក់នៅព្រឹកថ្ងៃទី15ខែវិច្ឆិកានេះបាននាំគ្នាហាយក្បួនចេញពីផ្សារធំតាកែវឈ្មោះទៅសាលាខេត្តដើម្បីស្នើសុំដំណោះស្រាយបញ្ហានេះទៅតាមសំណើរបស់ពួកគាត់ចាអាជីវករលោកត្រីម្នាក់លោកស្រីផូស៊ីណាតបានអះអាងថាមូលហេតុដែលក្រុមអាជីវករទាំងអស់មិនចង់ឲ្យអាជ្ញាធររុះរើផ្សារដើម្បីសាងសង់ផ្សារថ្មីនោះព្រោះតែផ្សារថ្មីនេះផ្សារចាស់នោះក៏ជាផ្សារថ្មីដែលទើបតែសាងសង់រួចថ្មីថ្មីនៅពេលនេះនៅមានសោភ័ណភាពស្រស់ស្អាតមានអនាម័យនិងសណ្ដាប់ធ្នាប់ល្អស្រាប់ហើយដូច្នេះពុំមានភាពចាំបាច់ណាមួយនៅក្នុងការរុះរើឡើងវិញឡើយម្យ៉ាងមួយទៀតក្រុមអាជីវករសុទ្ធតែជួបការលំបាកខាងផ្នែកជីវភាពដូច្នេះពួកគាត់ត្រូវការកន្លែងលក់ដូរនៅសប្ដាហ៍ថ្ងៃនេះក្នុងផ្សារតកែវទាំងមូលហ្នឹងម្នាក់ម្នាក់សុទ្ធតែប្រាក់លុយធនាគារលុយអង្គការគឺ 99% ហើយហើយបើគាត់មានការរុះរើផ្សារពួកខ្ញុំនឹងពិបាកដូចសម្រាប់ពួកខ្ញុំទាំងរស់អញ្ចឹងអាជីវករមួយរូបទៀតលោកស្រីអ៊ុំវណ្ណាអះអាងស្រដៀងគ្នាដែរថាពួកគាត់ទាមទារឲ្យអាជ្ញាធរបញ្ឈប់គម្រោងរុះរើផ្សារដើម្បីឲ្យអាជីវករទាំងអស់អាចលក់ដូរបានធម្មតាតទៅទៀតអាជីវករគ្រប់គ្នាសិតចង់ខ្វាយធនហើយព្រោះអីកូវីដហ្នឹងលក់អីក៏មិនដាច់ដែរបានតិចតួចចាយផងកូនរៀនផងអីហ្នឹងបងរត់ផងចាអាជីវករទាំងពីររូបនេះបានឲ្យដឹងបន្ថែមដូចគ្នាទៀតថាពួកគាត់មិនត្រូវការសំណងអ្វីទាំងអស់ដោយស្នើសុំរក្សារូបរាងផ្សារឲ្យនៅដូចដើមដោយស្ថានភាពបច្ចុប្បន្ននោះគឺគ្រប់គ្រាន់ហើយប៉ុន្តែបើអាជ្ញាធរមិនព្រមដោះស្រាយជូនពួកគាត់ទេក្រុមអាជីវករទាំងអស់នឹងនៅតែបន្តការទាមទារតវ៉ារបស់ពួកគាត់រហូតទៅចាឆ្លើយតបនឹងបញ្ហានេះអភិបាលខេត្តតាកែវលោកអ៊ូចភាបានចេញលិខិតមួយច្បាប់ដោយសន្យានឹងក្រុមអាជីវករថារដ្ឋបាលខេត្តនឹងធ្វើសំណើទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីស្នើសុំគោលការណ៍លុបចោលការសាងសង់និងជួសជុលផ្សារធំតាកែវទៅតាមការស្នើសុំរបស់ក្រុមអាជីវករចាក្រោយមានការសន្យាបែបនេះទើបក្រុមអាជីវករនាំគ្នារំសាយការតវ៉ាទៅវិញល
លោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាសសេចក្តីរាយការណ៍តកតងនឹងការឆ្លងរាលដាលជំងឺ Covid-19 វិញម្ដងចាសអ្នកស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង 2872 នាក់ហើយក្រោយមានអ្នកជំងឺ5នាក់ទៀតបានស្លាប់ក្នុងនោះមាន4នាក់គឺជាអ្នកដែលមិនបានចាក់ថ្នាំបង្ការជំងឺ Covid-19 ចាសចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន52នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេចាននៅថ្ងៃដដែលនេះកម្ពុជាទទួលបានវ៉ាក់សាំងប្រភេទ AstraZeneca ជាង 300,000 ដូសទៀតតាមរយៈយន្តការ COVAX ចានេះគឺជាលើកទី3ហើយដែលកម្ពុជាទទួលបានវ៉ាក់សាំងតាមរយៈយន្តការ COVAX នេះចាក់គិតត្រឹមព្រឹកថ្ងៃទី15ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 សរុបជិត 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី14ខែវិច្ឆិកាម្សិលមិញនេះប្រដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានប្រមាណ10លានដូសសម្រាប់ដូសទី1និងជាង9.6លាននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3.9លាននាក់នៅក្នុងអ្នកដែលត្រូវចាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ចលនានេះជាទីមេត្រីចាព័ត៌មានតកតងនឹងមន្ត្រីគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំឯនេះវិញជាប្រពន្ធរបស់ចៅសង្កាត់ប៉ោយប៉ែតជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិគឺលោកចៅវាសនាដែលពេលនេះលោកកំពុងតែជាប់ឃុំនៅពន្ធនាគារត្រពាំង plong ជាប់ព្រំដែននៅឯប្រទេសវៀតណាមនោះប្រពន្ធលោកត្អូញត្អែថាលោកស្រីអាណិតស្រណោះប្តីជាខ្លាំងក្រោយពេលដែលឃើញតុលាការរបបក្រុងភ្នំពេញដោះលែងសកម្មជនសង្គមបរិស្ថាននិងនយោបាយជាបន្តបន្ទាប់មន្ត្រីសិទ្ធិមនុស្សនៅតែយល់ថាការចាប់ខ្លួនលោកចៅវាសនាគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងស្នើឲ្យតុលាការដោះលែងលោកនិងសកម្មជនដទៃទៀតឲ្យមានសេរីភាពវិញដើម្បីបន្ធូរបន្ថយស្ថានភាពនយោបាយចាលោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington សកម្មជនសកម្មជនប្រជាជនក្រុងប៉ោយប៉ែតបន្តរិះគន់តុលាការរបបក្រុងភ្នំពេញដែលបន្តឃុំខ្លួនប្តីលោកស្រីក្នុងពន្ធនាគារដោយអយុត្តិធម៌នេះថាជាការធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលប្រពន្ធលោកចៅវាសនាគឺលោកស្រីវង្សកំហុងប្រាប់វិសុអសិសរីនៅថ្ងៃទី15ខែវិច្ឆិកាថាប្តីរបស់លោកស្រីជាមនុស្សស្អាតស្អំដែលតែងតែធ្វើការងារដើម្បីប្រយោជន៍រួមក្នុងសង្គមដែលតុលាការគួរតែដោះលែងលោកចៅវាសនាតាំងពីដំបូងដោយមិនត្រូវដាក់ឃុំលោកមកដល់ពេលនេះនោះឡើយលោកស្រីចាត់ទុកការដែលតុលាការបន្តឃុំខ្លួនប្តីលោកស្រីដោយអយុត្តិធម៌បែបនេះថាជាការបោះសម្អាតសម្លេងប្រជាធិបតេយ្យដែលជាឆ្អឹងតតឹងគររបស់រដ្ឋាភិបាលលោកស្រីបញ្ជាក់ថាការធ្វើបែបនេះគឺជាការធ្វើឲ្យគ្រួសារគាត់កាន់តែឈឺចាប់ខ្លាំងនិងមើលឃើញកាន់តែច្បាស់ពីទង្វើអាក្រក់របស់រដ្ឋាភិបាលរបបឯកបកខ្ញុំមិនណាត់កាត់ដែរដេកយប់អត់ចង់លក់ទេពីព្រោះមិនឃើញដេកពពបាគប់ចុកពពបាទីថាយើងមិនខុសអីធ្វើទៅជាខុសពេលឡើងតុលាការខ្ញុំនិយាយតាមផលប្រាយើងធ្វើល្អបានល្អប៉ុន្តែណាឯងធ្វើលើគ្រួសារខ្ញុំប៉ុណ្ណឹងអញ្ចឹងណាថ្ងៃក្រោយថ្ងៃមុខគ្រួសារណាឯងវិញណាឯងឈឺចាក់លើនឹងទៀតខេតអីអាខុសក៏ធ្វើត្រូវអាត្រូវក៏ធ្វើខុសអីប្រែពេញដេកគ្រួសារខ្ញុំកាត់5ឆ្នាំតាមបំងមានចុះអត់ទូគេ5ឆ្នាំលើកតោលើកមកចលិចកើតនោះសល់2ឆ្នាំឬ1ឆ្នាំជាងអីខ្ញុំមិនដឹងទេប៉ុន្តែគ្រួសារខ្ញុំហេតុអីធ្វើដល់ថ្នាក់យ៉ាងហ្នឹងខ្ញុំថាមិនអីទេឲ្យតែកាត់ស៊ូបានឈឺជាអីខ្ញុំចេញលុយចេញកាក់មើលការលើកឡើងនេះធ្វើឡើងក្រោយពេលដែលលោកស្រីសង្កេតឃើញថាតុលាការក្រុងភ្នំពេញបានដោះលែងសកម្មជនបរិស្ថានសកម្មជនសង្គមនិងសកម្មជននយោបាយជាច្រើនអ្នកចេញពីពន្ធនាគារជាបន្តបន្ទាប់ការដោះលែងនេះដោយអ្នកខ្លះបានអនុវត្តទោសគ្រប់ចំនួននិងអ្នកខ្លះទៀតត្រូវដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយមានភ្ជាប់លក្ខខណ្ឌតឹងរឿងជាច្រើនដូចជាជួលដំណឹងដល់ព្រះរាជអាជ្ញាប្រសិនបើចង់ចេញទៅក្រៅប្រទេសផ្លាស់ប្ដូរទីលំនៅនិងត្រូវបង្ហាញមុខទៅសមត្ថកិច្ចជារៀងរាល់ខែព្រមទាំងមិនអោយតាក់ទងអ្នកដែលមានសំណុំរឿងជាមួយគ្នាជាដើមចំណែកប្តីរបស់លោកស្រីតុលាការមិនបានដោះលែងឲ្យមានសេរីភាពនោះទេបើទោះបីជាលោកជាប់ពន្ធនាគារដោយអយុត្តិធម៌អស់រយៈពេល5ឆ្នាំហើយក្តីវិសុអសិសរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងយុត្តិធម៌ដើម្បីសូមអត្ថាធិប្បាយជុំវិញការលើកឡើងនេះបានទេនៅថ្ងៃទី15ខែវិច្ឆិកាដោយទូរស័ព្ទជួលពលមេអ្នកទទួលប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុខសានប្រាប់វិសុអសិសរីថារដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមិនអាចលុកដៃលើរឿងនេះបានទេពីព្រោះលោកថាការបន្តគុំខ្លួនលោកចៅវាសនានិងសកម្មជនបកប្រឆាំងនេះជាសិទ្ធិរបស់តុលាការបន្ថែមពីនេះលោកតែងតែអះអាងដដែលដូចពេលមុនថាតុលាការបន្តគុំខ្លួនពួកគេជារឿងត្រឹមត្រូវដែលលោកចោទថាសកម្មជនបកប្រឆាំងទាំងនោះបានប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរហ្នឹងហើយតែថាយល់ឃើញថាស្ទល់ខ្លួនទេ
អ្នកដែលធ្វើខុសហើយមិញទទួលស្គាល់ថាខុសតុលាការគេមានគេហៅថាឯកសារគេមានភស្តុតាងគេមានពីរដ្ឋភិបាលស្ថានទំនន់ទោសយ៉ាងម៉េចគឺកាត់ទៅតាមគោលការណ៍ច្បាប់ហ្នឹងអាហ្នឹងបើមិនត្រូវចោលលួចចាប់បាននៅមុខហើយនឹងនៅថាអត់លួចទេតើមានភស្តុតាងមានទីត្រឹមត្រូវបានប្រកែកដាច់ខើអាហ្នឹងរឿងទៅប៉ុណ្ណឹងទោះជាយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខានៅតែយល់ថាការចាប់ខ្លួនលោកចៅវាសនាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយពីព្រោះលោកមើលឃើញថាមន្ត្រីបពបញ្ឆាំងរូបនេះមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយមន្ត្រីសិទ្ធិមនុស្សរូបនេះស្នើឲ្យតុលាការដោះលែងលោកចៅវាសនានិងសកម្មជនបពបញ្ឆាំងទាំងអស់ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារឲ្យមានសេរីភាពឡើងវិញដើម្បីបន្ធូរបន្ថយស្ថានភាពនយោបាយនៅកម្ពុជាលោកខ្ញុំបានលើកខាងដើមថារដ្ឋាភិបាលគួរតែរួតរះក្នុងការបង្ហាញអេរយាបតឲ្យមតិជាតិអន្តរជាតិមើលឃើញអំពីការឆន្ទៈរបស់រដ្ឋាភិបាលក្នុងការសម្របសម្រួលបញ្ហានយោបាយដើម្បីឈានទៅរៀបចំការបោះឆ្នោតមួយឲ្យមានការចូលរួមត្រឹមត្រូវបាទនេះរឿងដែលសំខាន់បាទលោកចៅវាសនាគឺជាចៅសង្កាត់ប៉ោយប៉ែតជាប់ឆ្នោតគណៈបកសង្គ្រោះជាតិដែលមានដើមកំណើតជាខ្មែរក្រោមក្នុងវ័យ57ឆ្នាំលោកគឺជាមន្ត្រីបកប្រឆាំងទី1ដែលជាប់ពន្ធនាគារយូរជាងគេដោយសាលាដំបងខេត្តបន្ទាយមានជ័យបានផ្តន្ទាទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំក្រុមបទចោតប្រកាន់គឺញុះញង់ឲ្យប្រៅអំពើហិង្សាមានស្ថានទម្ងន់ទោសពាក់ព័ន្ធនឹងរឿងចោះមើលកម្មករអូររទេះតវ៉ានៅក្រុងប៉ោយប៉ែតលោកបានជាប់ឃុំក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យតាំងពីដើមឆ្នាំ2017ប៉ុន្តែនៅចុងខែវិច្ឆិកាឆ្នាំ2020អាជ្ញាធរបានបញ្ជូនលោកចៅវាសនាទៅឃុំខ្លួននៅពន្ធនាគារតាពាំង plong រហូតមកដល់ពេលនេះចាស់សង្កាត់ប៉ោយប៉ែតគណៈបកសង្គ្រោះជាតិជាប់ឆ្នោតរូបនេះបានអនុវត្តទោសជិត5ឆ្នាំហើយពោលគឺនឹងគ្រប់កំណត់ទោសនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2022ខាងមុខខ្ញុំបាទជាចំណាន VTV ស្រីពីរដ្ឋនី Washington ចាលោកនាងកញ្ញាជាទីមេត្រីចាគណៈបកនយោបាយដែលត្រៀមខ្លួនចូលរួមការបោះឆ្នោតនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022និងបោះឆ្នោតជាតិនៅក្នុងឆ្នាំ2023ខាងមុខនោះចាបានចាប់ផ្ដើមសកម្មភាពរបស់ខ្លួនបណ្ដាលហើយនៅតាមមូលដ្ឋាននៅក្រៅពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យមានការជួបជុំគ្នាឡើងវិញចាចំពោះលោកនាងដែលជាម្ចាស់ឆ្នោតតើយល់យ៉ាងណាចំពោះការជួបពង្រឹងមូលដ្ឋានរបស់គណៈបកនយោបាយនៅពេលនេះចាចំពោះអ្នកដែលជំនាញកិច្ចការបោះឆ្នោតវិញតើមើលឃើញយ៉ាងណាអំពីស្ថានភាពនៃការបោះឆ្នោតនៅក្នុងឆ្នាំ2022និងឆ្នាំ2023ខាងមុខនេះចាសសូមលោកនាងកុំភ្លេចតាមដានបទសម្ភាសន៍មួយចាររវាងនាងខ្ញុំជាមួយនឹងអ្នកជំនាញផ្នែកកិច្ចការបោះឆ្នោតនៅក្នុងការផ្សាយរបស់យើងនៅយប់នេះចាដែលនឹងចាប់ផ្ដើមនៅម៉ោង 8:30 នាទីបន្តិចទៀតនេះចូលនាងជាទីមេត្រីនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចាក្រមតំណាងពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនៅឯខេត្តកណ្ដាលនោះបាននាំគ្នាដាក់ញត្តិស្នើសុំកិច្ចអន្តរាគមន៍និងដំណោះស្រាយពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នៅក្នុងវិវាទដីធ្លីរបស់ពួកគេជាមួយនឹងក្រុមហ៊ុន OCIC របស់អង្គការពុងឃីវសែចាក្រមអង្គការសង្គមស៊ីវិលរំពឹងថាក្រសួងដែនដីនិងដោះស្រាយបញ្ចប់ចំនួននេះដោយសម្របសម្រួលជាមួយនឹងភាគីទាំងពីរតកតងនឹងការកំណត់តម្លៃដីឲ្យបានសមរម្យណាមួយចាលោកលេងម៉ាលីមានសេចក្តីរាយការណ៍អំពីរឿងនេះក្រមពលរដ្ឋនៅភូមិកំពង់តឡុងឃុំបឹងខ្យ៉ាងដែលមានចំនួនដីធ្លីដល់ចម្រងចម្រាស់ជាមួយអង្គការពងធាវសែនាំគ្នាស្វែងរកដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ានៅថ្ងៃទី15វិច្ឆិកាបន្ទាប់ពីពួកគាត់អស់ជំនឿលើយន្តការដោះស្រាយទំនាស់ពីអាជ្ញាធរខេត្តកណ្ដាលតំណាងពលរដ្ឋលោកស្រីខឹមម៉ាលីថ្លែងថាពលរដ្ឋនៅមិនទាន់ឃើញដំណោះស្រាយណាមួយដែលឲ្យពលរដ្ឋម្ចាស់ដីអាចទទួលយកបាននោះទេក្នុងរយៈពេល4ឆ្នាំមកនេះក្រៅពីខាងក្រុមហ៊ុននិងអាជ្ញាធរកំណត់តម្លៃដី1ម៉ែត្រការ៉េ8ដុល្លារដដែលឲ្យពលរដ្ឋគណៈតម្លៃដីបច្ចុប្បន្នចាប់ពី80ទៅ100ដុល្លារក្នុង1ម៉ែត្រការ៉េលោកស្រីបន្តថាតម្លៃដីដែលពលរដ្ឋចង់បានពីភាគីក្រុមហ៊ុនគឺ80ដុល្លារក្នុង1ម៉ែត្រការ៉េឬអាចចរចាក្នុងតម្លៃសមរម្យណាមួយដើម្បីឲ្យពួកគាត់អាចទៅរកទិញដីនិងសង់ផ្ទះសម្បែងនៅទីតាំងថ្មីបានតំណាងពលរដ្ឋរូបនេះស្នើសុំក្រសួងដែនដីឲ្យពន្យារដំណោះស្រាយក្នុងរឿងនេះដើម្បីកុំឲ្យរាំងស្ទះដល់ការអភិវឌ្ឍវិលយន្តហោះថ្មីរបស់រដ្ឋាភិបាលតាំងពីការខ្ញុំរត់គេចចាញ់ពីផ្ទះរហូតមកដល់ឥឡូវនេះខ្ញុំមិនដែលមានការដេកលក់ទេខ្ញុំព្រួយបារម្ភថាលោកមិនខ្ញុំអស់តដីសេតែដល់ពេលកន្លងណាមកដល់ដីផ្ទះខ្ញុំទៀតកូនខ្ញុំទូចទូចហើយខ្ញុំមិនសិតដល់ចាប់រត់ធ្លាប់ទៅធ្វើស្រែមួយឆ្នាំ2 3ដងយកមកគត់គង់កូនរៀនដោះស្រាយសងរត់តែឥឡូវនេះរយៈពេល4ឆ្នាំនេះខ្ញុំមិនដែលបានធ្វើស្រែទេ
បងហើយសំពួរកាន់មុននឹកឃើញណាអស់ចាស់ដីស្រែដែលធ្វើសំណងឬធ្វើរោងចក្រចាស់ណាឲ្យនៅលំនៅឋានបងឥឡូវគាត់មកទៀតសង្កាត់តាំងលំនៅឋានរបស់ពួកខ្ញុំទៀតអញ្ចឹងណាពួកខ្ញុំអត់មានដែរមានការសុបាយចិត្តទេបបាក់ចិត្តហើយអញ្ចឹងក៏សុំសំណុំពើឲ្យសម្ដេចពុកហ្នឹងឲ្យសម្ដេចហ៊ុនសែននេះនឹងក្រសួងដែនដីនឹងជួយរកយុត្តិធម៌ឲ្យជាជនផងវិទ្យុអស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីរដ្ឋលេខាធិការក្រសួងពីរដ្ឋលេខាធិការទទួលបន្ទុកដោះស្រាយទំនាស់ដីធ្លីនៃក្រសួងដែនដីលោកទេពថនបានទេនៅថ្ងៃទី15វិច្ឆិកាដោយសារទូរស័ព្ទហៅចូលតែត្រូវលោកចុចផ្ដាច់វិញទាក់ទងនឹងរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាទំនាស់នេះអាចបញ្ចប់ទៅបានប្រសិនបើក្រសួងមានឆន្ទៈព្យាយាមរកដំណោះស្រាយជូនពលរដ្ឋតាមរយៈយន្តការសម្របសម្រួលនិងពិភាក្សាគ្នារវាងក្រុមហ៊ុនជាមួយពលរដ្ឋក្នុងការកំណត់តម្លៃដីសមរម្យណាមួយដែលភាគីទាំងពីរអាចទទួលយកបានហើយឥឡូវហ្នឹងតាមស្ដាប់ទៅមិនមែនតែសម្រាប់ដីស្រែគាត់ហ្នឹងទេសូម្បីតែនៅដីភូមិរបស់គាត់ហ្នឹងក៏មានដែរក្រុមហ៊ុនចុះវត្តវែងទេអញ្ចឹងគាត់ក៏គង់តែមានការទួលបារម្ភពីម្ដងម្ដងណាយើងឃើញថាដែរគំជាក្រសួងធ្វើការសម្របសម្រួលជាមួយនឹងក្រុមហ៊ុនឲ្យឡើងតម្លៃជាងហ្នឹងទៅហើយខាងសហគមន៍ហ្នឹងបើសិនជាគាត់ដែរមានការសម្បទានខ្លះអញ្ចឹងទៅអាហ្នឹងវាអាចដោះស្រាយបានខ្លះហើយប៉ុន្តែបើសិនជានៅអញ្ចឹងទៅពួកគាត់ប្រហែលជាស្មោះកាត់មួយរយៈហ្នឹងហើយបន្ទាប់មកពួកគាត់នឹងតែអាចធ្វើការបកអញ្ញាតការដំណោះស្រាយបានសំរុំជាមួយគាត់ណាជុំវិញរឿងនេះអញ្ញាធិការខេត្តកណ្ដាលធ្លាប់អះអាងថារដ្ឋាភិបាលមិនមានគោលនយោបាយថ្មីដោះស្រាយវិវាទនេះទេក្រៅពីជំរើសដូចដែលបានផ្ដល់ជូនពលរដ្ឋកន្លងមកគឺពលរដ្ឋអាចលក់ដីឲ្យក្រុមហ៊ុន1ម៉ែត្រការ៉េតម្លៃ8ដុល្លារឬដោះដូរដីទៅទីតាំងផ្សេងអភិបាលខេត្តកណ្ដាលលោកគង់សុភ័ណ្ឌធ្លាប់ប្រាប់វិទ្យុអស៊ីសេរីថាការកំណត់តម្លៃដី1ម៉ែត្រការ៉េ8ដុល្លារនោះគឺផ្អែកទៅតាមការវិយតម្លៃមុនគម្រោងវិលយន្តហោះថ្មីចាប់ផ្ដើមសាងសង់លោកទទួលស្គាល់ថាតម្លៃដីនេះដែលធ្វើឲ្យពលរដ្ឋមួយចំនួនមិនព្រមទទួលយកហើយបន្តការតវ៉ារហូតមកដល់ពេលបច្ចុប្បន្នអភិបាលខេត្តរូបនេះស្នើដល់ពលរដ្ឋឲ្យចូលរួមអភិវឌ្ឍគម្រោងនេះទាំងអស់គ្នាដើម្បីបានជាប្រយោជន៍ទៅថ្ងៃអនាគតគោលការណ៍ដែលដល់ឲ្យមុនការសាងសង់ពលាន8ដុល្លារក្នុង1ម៉ែត្រការ៉េប៉ុន្តែការមិនទាន់ទទួលយកវាអូវឡាយពេលហើយដីអូវាប្រែប្រួលខ្លះហើយទី2ការដូរដីមហតាទល់នឹងមហតាវិញដែលខុសទីតាំងដែលរដ្ឋកំពុងតែចាំបាច់ណាស់ការកសាងពលានដើម្បីអភិវឌ្ឍសក្តានុពលទូទាំងប្រទេសហើយក្នុងនោះក៏ដូរដីមហតាជាងដែលវាឆ្ងាយពីទីតាំងដែលស្រុករបស់គោលដៅដីរបស់គាត់តែនេះមានគោលការណ៍អញ្ចឹងណាហើយជាការដែលឡើងអីយ៉ាងណានោះគឺថាដូចជាមិនដែលមានគោលការណ៍ណាមួយថ្មីទេកាលពីខែកញ្ញាកន្លងទៅទំនាស់ដីធ្លីនៅតំបន់វិលយន្តហោះថ្មីនេះបានឈានដល់ការចាប់ឃុំខ្លួនពលរដ្ឋ9នាក់ក្រោយពីហេតុការណ៍ប្រើអំពើហិង្សាដាក់គ្នាទៅវិញទៅមករវាងប្រជាពលរដ្ឋនិងកម្លាំងសមត្ថកិច្ចរាប់រយនាក់ដែលត្រូវបានដាក់ពង្រាយបិទផ្លូវរាំងអ្នកភូមិមិនឲ្យចូលទៅមើលដីស្រែរបស់ពួកគាត់10ថ្ងៃក្រោយមកតុលាការក៏បានដោះលែងពលរដ្ឋទាំងនោះវិញនៅពេលសាច់ញាតិពួកគេធ្វើលិខិតសុំទោសអភិបាលខេត្តកណ្ដាលគឺលោកគង់សុភ័ណ្ឌចំនួនដីធ្លីរវាងក្រុមហ៊ុន OCIC របស់អង្គការពងខៀវខ្សែជាមួយនឹងប្រជាពលរដ្ឋសរុបជាង300គ្រួសារនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានអូសបន្លាយជាង3ឆ្នាំមកហើយដោយពលរដ្ឋមិនព្រមទទួលយកសំណងដែលអាជ្ញាធរផ្ដល់ឲ្យចន្លោះពី3ដុល្លារទៅ8ដុល្លារក្នុងដី1ម៉ែត្រការ៉េក្រុមហ៊ុនសិជីវកម្មវិនិយោគក្រៅប្រទេសកម្ពុជាហៅកាត់ថា OCIC របស់លោកពងខៀវខ្សែដែលជាអ្នកជំនួញស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបានសិទ្ធិសាងសង់វិលយន្តហោះខ្នាតអន្តរជាតិមួយនៅទីនោះតាមគម្រោងក្រុមហ៊ុននឹងសាងសង់រួចរាល់នៅឆ្នាំ2023វិលយន្តហោះអន្តរជាតិថ្មីនេះវិនិយោគក្នុងទឹកប្រាក់ប្រមាណជាង 1,500 លានដុល្លារលើផ្ទៃដីជិត 3,000 ហិកតាក្រុមអង្គការសង្គមស៊ីវិលស្នើឲ្យមានការជួបចរចាគ្នាពីគ្រប់ភាគីដើម្បីដោះស្រាយវិវាទនេះដោយអហិង្សានិងឈរលើគោលការណ៍ច្បាប់ដើម្បីធានាដល់សិទ្ធិម្ចាស់ដីនិងសំណងសមរម្យដល់សហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍនេះមាត្រា22នៃច្បាប់អសាមិកចែងថាប្រាក់សំណងដែលត្រូវផ្ដល់ឲ្យម្ចាស់អចលនវត្ថុម្ចាស់កម្មសិទ្ធិត្រូវគិតបានតម្លៃទីផ្សារឬថ្លៃចំនួននៅកាលបរិច្ឆេទនៃការចេញសេចក្តីប្រកាសស្ដីអំពីគម្រោងអសាមិកបន្ថែមលើនេះមាត្រា44នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាចែងថាកម្មសិទ្ធិឯកជនស្របច្បាប់ស្ថិតនៅក្រោមការគាំពៀនៃច្បាប់ហើយដែលនឹងដកហូតសិទ្ធិពីជនណាមួយនោះលុះត្រាតែប្រយោជន៍សាធារណៈត្រូវបានធ្វើក្នុងករណីដែលច្បាប់បានអនុញ្ញាតទុកហ
ហើយត្រូវផ្ដល់សំណងជាមុនដោយសមរម្យនិងយុត្តិធម៌ខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនាងកញ្ញាជាទីមេត្រីចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីចា SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនាងជាទីមេត្រីកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ចាសសូមអធិស្ឋានតុលាការកំពូលបានរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាចាប់ប៉ុន្តែរហូតមកដល់ពេលនេះប្រធានគណៈបកនេះគឺលោកកឹមសុខាដែលអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់ពីទោសក្បត់ជាតិតាំងពីមុនគណៈបកមិនទាន់ត្រូវបានរំលាយនោះនៅមិនទាន់ទទួលបានការជំនុំជម្រះក្តីនៅឡើយទេចាអ្នកឃ្លាំមើលប្រព័ន្ធយុតិធធម៌យល់ឃើញថាសាលដីការរំលាយគណៈបកសង្គ្រោះជាតិមានចំណុចដែលជាបញ្ហាផ្លូវច្បាប់ជាច្រើននឹងជាសេចក្តីសម្រាប់ជាប្រវត្តិសាស្ត្រមួយរបស់តុលាការកំពូលដែលមានចរិតនយោបាយដើម្បីបំរើផលប្រយោជន៍របស់គណៈបកកាន់អំណាចចាក្នុងខួប4ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិនេះសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍ជុំវិញរឿងនេះរបស់លោកជីវិតាដូចតទៅតុលាការកំពូលរងការរិះគន់ធ្ងន់ធ្ងរជាបន្តបន្ទាប់ក្រោយពីបានរំលាយគណៈបកសង្គ្រោះជាតិនៅមុនពេលមិនទាន់រកឃើញថាប្រធានគណៈបកនេះគឺលោកកឹមសុខាមានទោសឬអត់ទោសនៅឡើយអ្នកវិទ្យាសាស្ត្រនយោបាយនិងជាអ្នកច្បាប់បណ្ឌិតហៀងរិទ្ធីសម្ដែងការសោកស្ដាយថាតុលាការកំពូលមិនបានធ្វើតាមវិជ្ជាជីវៈរបស់ខ្លួនលោកបញ្ជាក់ថាប្រសិនបើចៅក្រមទាំង9រូបនោះធ្វើតាមមនសិការរបស់ខ្លួនយ៉ាងហោចណាស់ពួកគេត្រូវបើកសវនាការជំនុំជម្រះសំណុំរឿងលោកកឹមសុខាជាមុនសិនដើម្បីឈានទៅរកការរំលាយគណៈបកនឹងបានមលូត្រាណាដំទីតូលោកកឹមសុខាស្រីពីការមានទោសសិនថាបានប្រព្រឹត្តអំពីមានបទល្មើសអ្វីហើយសន្តិភាពនឹងសិនបានអាចរំលាយគណៈបកនឹងបានប៉ុន្តែអានេះគេទៅជារំលាយគណៈបកនឹងមុនហើយការផ្ដំទីតូនឹងមិនតាមទេខ្ញុំបញ្ជាក់ជូនថាតឡាកាអត់ឯករាជ្យទេកាលណាគេឲ្យអ្នកនយោបាយគេឲ្យរំលាយគឺថាវាត្រូវតែរំលាយប៉ុន្តែដល់ពេលជំនុំជម្រះដល់រំលាយគណៈបកហ្នឹងវាមុនពេលផ្ដន់ទៀតទៅអញ្ចឹងអាហ្នឹងវាជារឿងមួយខ្ញុំបញ្ជាក់ជូនថាតាមច្បាប់អត់ត្រូវតតតោះបាទអត់ទេខ្ញុំបានធ្វើអញ្ញាធិបបានចាប់ខ្លួនលោកកឹមសុខានៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017ហើយឃុំខ្លួនលោករហូតមកដល់បច្ចុប្បន្នជាង2ខែក្រោយការចាប់ខ្លួនជាជាងបើកសវនាការជំនុំជម្រះលោកកឹមសុខាតុលាការកំពូលបានបើកសវនាការសម្រាប់រំលាយគណៈបក្សសង្គ្រោះជាតិទោះជាយ៉ាងណាពុំមានតំណាងណាម្នាក់ពីគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងសវនាការនោះទេតុលាការកំពូលបានយកហេតុផលគណៈបក្សសង្គ្រោះជាតិមិនចូលរួមនេះថាជាការសារភាពទទួលកំហុសខ្លឹមសារក្នុងសេចក្តីសន្និដ្ឋានចំណុច6នៃសាលដីកាកម្រាស់53ទំព័ររបស់តុលាការកំពូលសរសេរថាតុលាការកំពូលយល់ឃើញថាដោយគណៈបក្សសង្គ្រោះជាតិនៅស្ងៀមស្ងាត់មិនបានបង្ហាញឆន្ទៈក្នុងការតតាំងចំពោះការអះអាងរបស់មេធាវីតំណាងឲ្យក្រសួងមហាផ្ទៃព្រមទាំងអវត្តមាននាពេលសវនាការដោយគ្មានមូលហេតុដែលតាមមាត្រា96មាត្រា201កថាខណ្ឌទី2និងមាត្រា140នៃក្រមនីតិវិធីរដ្ឋបវេណីចាត់ទុកថាជាការសារភាពទទួលស្គាល់នៃការអះអាងរបស់តំណាងក្រសួងមហាផ្ទៃថាជាការពិតដែលជាកំហុសធ្ងន់ធ្ងរល្មើសនឹងមាត្រា6ថ្មី2នៃច្បាប់ស្ដីពីវិសោធនកម្មស្ដីពីគណៈបកនយោបាយនិងមាត្រា7នៃច្បាប់ស្ដីពីគណៈបកនយោបាយដូច្នេះគណៈបកនេះត្រូវរងនឹងការរំលាយចោលតាមមាត្រា38ថ្មីនិងមាត្រា44ថ្មី2នៃច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយ
អ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនបញ្ជាក់ថាតុលាការពិតជាបានបង្គាប់និងក៏ហៅគណៈបក្សសង្គ្រោះជាតិឲ្យដាក់សារណាការពារខ្លួននិងចូលរួមក្នុងសវនាការប៉ុន្តែពុំមានតំណាងគណៈបក្សនេះចូលរួមឡើយលោកចិនម៉ាលីនបន្ថែមថាការមិនចូលរួមវាស្មើនឹងការទទួលយកបទចោទប្រកាន់នោះឥឡូវយើងមើលឡើងវិញគឺមានតែការកោះហៅមានការជូនដំណឹងឲ្យបេតាវីចូលដាក់ផុសតាំងក៏ប៉ុន្តែខាងគណៈបក្សសង្គ្រោះជាតិដែលជាអ្នកធ្វើពិការដោយខ្លួនឯងទេដែលមិនចូលរួមក្នុងដំណើរការពិធីបោះតុលាការហើយជាគោលការណ៍ច្បាប់ថាយើងមិនចូលរួមក្នុងដំណើរការពិធីបោះតុលាការអានេះទេពិធីវានៅទៅមុខចឹងក៏ប៉ុន្តែយើងនេះនៅខាត់ប្រយោជន៍បានន័យថាយើងទទួលយកនៅអ្វីដែលគេចោទប្រកាន់ប៉ុន្តែសម្រាប់អ្នកវិភាគបញ្ហាសង្គមនិងនយោបាយបណ្ឌិតឡៅមកហៃវិញមិនយល់ថាការធ្វើពហិការមិនចូលរួមក្នុងសវនាការរបស់គណៈបកសង្គ្រោះជាតិមានន័យថាគណៈបកប្រឆាំងមួយនេះទទួលយកនៅអ្វីដែលគេចោទប្រកាន់នោះទេលោកថាការដែលគ្មានតំណាងគណៈបកសង្គ្រោះជាតិចូលរួមក្នុងសវនាការនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017នោះពីព្រោះគណៈបកនេះដឹងមុនហើយថាសវនាការនេះមិនអាចផ្ដល់យុត្តិធម៌ជូនដល់គណៈបករបស់ខ្លួនឡើយហេតុដូច្នេះលោកថាគណៈបកសង្គ្រោះជាតិមិនចង់ផ្ដល់ភាពស្របច្បាប់ឲ្យសាលដីការំលាយគណៈបកខ្លួនតាមរយៈការចូលរួមក្នុងសវនាការបង្គ្រប់កិច្ចនោះទេយើងត្រូវយល់ដឹងថាបើសិនជាដែលយើងទៅតតាំងហើយតុលាការយកច្បាប់បាទតែធ្វើនឹងអយុត្តិធម៌បាទនឹងគឺដែលយើងទៅទទួលស្គាល់ច្បាប់ហ្នឹងទៅអញ្ចឹងនឹងគេមានសិទ្ធិអត់ទទួលស្គាល់ច្បាប់នឹងបាទព្រោះច្បាប់នឹងទោះជាដែលក្រមសាស្ត្រធម្មនុញ្ញនឹងអនុម័តថាមានធម្មនុញ្ញភាពក៏ដោយព្រោះថាសមាជិកភាពបាទរបស់ដែលក្រមសាស្ត្រធម្មនុញ្ញនឹងគឺដែលភាពច្រើនមកពីដែលគណៈបកដែលការអំណាចព្រោះតែគណៈបកកម្មការចោតប្រកាន់បាទជាអ្នកចោតប្រកាន់ដូច្នេះអានគឺអាដែលវាអយុត្តិធម៌គឺដែលចេះថាបខប្រាទៅបាទចេះបាទនៅមានកត្តាមួយទៀតដែលទំនងជាធ្វើឲ្យគណៈបកសង្គ្រោះជាតិជឿជាក់ថាសាដិការំលីបៈនឹងមិនប្រែប្រួលទោះជាមានឬមិនមានតំណាងរបស់ខ្លួននៅក្នុងសវនាការនោះក្តីនៅប្រមាណ2សប្តាហ៍មុនថ្ងៃតុលាការកំពូលបើកសវនាការជំនុំជម្រះសំណុំរឿងប្តឹងរំលីគណៈបកសង្គ្រោះជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ចេញមតិជាសាធារណៈជាបន្តបន្ទាប់ដែលត្រូវបានគេយល់ថាអាចជាសារដាក់សម្ពាធលើតុលាការជាផ្នែកមួយនៃយុទ្ធនាការបង្ខំឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសរបស់គណៈបក្សសង្គ្រោះជាតិចុះចូលជាមួយបកកណ្ដាលអំណាចមេដឹកនាំគណៈបក្សប្រជាជនកម្ពុជាបានផ្ញើសារបញ្ចុះបញ្ចូលមន្ត្រីបកប្រឆាំងឲ្យជឿជាក់ថាគណៈបក្សរបស់ពួកគេនឹងត្រូវរំលាយហេតុដូច្នេះដើម្បីរក្សាដំណើរការងាររបស់ខ្លួនពួកគេត្រូវតែចុះចូលជាមួយគណៈបក្សកណ្ដាលអំណាចប្រកាសតាម Facebook នៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ានភ្នាល់ដាក់ជីវិតរបស់លោកប្រសិនបើតុលាការកំពូលមិនរំលាយគណៈបក្សសង្គ្រោះជាតិចោលនោះទេខ្ញុំអាចហ៊ានដាក់ជីវិតដើម្បីជំនួសតើកម្រិតដល់ថ្នាក់ចាប់មេបក្សម៉ោង12យប់ដើម្បីវាយខ្នោះហើយនោះតើសភាពការវាធ្ងន់ធ្ងរដល់កម្រិតប៉ុណ្ណាមិនមែនគណៈបក្សសង្គ្រោះជាតិអាចរស់ឡើងវិញទេសាលក្រមតុលាការកំពូលគឺជាសាលក្រមបិទផ្លូវតវ៉ាបើបុរសខ្លាំងគ្មានពីនៅកម្ពុជាហ៊ានភ្នាល់ដាក់ជីវិតបែបនេះហើយម្តេចឡើយចៅក្រមកាន់សំណុំរឿងរំលាយគណៈបក្សសង្គ្រោះជាតិហ៊ានប្រកែកមិនធ្វើតាមនោះ4ថ្ងៃក្រោយមកគឺនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2017ដដែលក្នុងឱកាសជួបជាមួយគណៈកម្មការកាត់ដេរនៅចំការដូងជ័យក្រុងភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបញ្ជាក់ម្ដងទៀតថាគណៈបក្សសង្គ្រោះជាតិជាមិនផុតពីការរំលាយក្នុងមួយសប្តាហ៍ទៀតទេស្គាល់ហ៊ុនសែនស្ទើរភ្លើងអត់ដឹងតើហ៊ុនសែនគេសិក្សាពីផ្លូវច្បាប់ច្បាស់ណាម្យ៉ាងទៀតខ្លួនអត់ដាក់មេធាវីទៅទៀតបើឡាអត់ដាក់មេធាវីនឹងលឿនប្រុចត្មងយើងពីលឿនថ្ងៃដល់6នឹងចាំមើលបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថានៅពេលសំណុំរឿងក្តីក្តាមណាមួយចូលដល់ដៃតុលាការហើយអ្នកមានអធិបុលនិងអំណាចមិនត្រូវធ្វើអត្ថាធិប្បាយណាមួយទៅលើរឿងក្តីនោះឡើយពីព្រោះវាធ្វើឲ្យចៅក្រមភ័យខ្លាចជាហេតុនាំឲ្យពួកគេធ្វើសេចក្តីសម្រេចចិត្តផ្ទុយពីឧត្តមគតិនិងមនសិការរបស់ខ្លួន
ប៉ះពាល់ដល់ដំណើរការរកយុត្តិធម៌ដូចជាគឺគាត់មានឯកពលអញ្ចឹងគឺគាត់មិនត្រូវនិយាយទេហើយបងនិយាយជាសាធារណៈនោះអានេះកាន់តែខុសទៀតហើយប៉ុន្តែជាឯកជនស្រាប់កាត់អានេះអត់អីទេមានឯកពលយ៉ាងម៉េចលោកតំបញ្ជាក់ថាគាត់ជាប្រធានគណៈបកកណ្ដាលអំណាចហើយគឺជាក្រុមយ៉ាងហោចណាស់ជាមួយធំដែរគឺជាសមាជិកដែរគណៈបកហើយមានឲ្យចូលរួមក្នុងសកម្មភាពនយោបាយដើម្បីជួយគណៈបកនឹងថែទៀតរួមទាំងវិភាគគ្នាដែរថែទៀតបាទម្ដងហើយគឺអាចនោះក៏ប្រធានបកយករដ្ឋត្រីអាចគេហៅទទួលទៅថាបរោះខ្លាំងកណ្ដាលឮអញ្ចឹងគឺតាមដឹងមកគឺអាចគឺជាគ្មានណាមានធ្វើអីខុសនឹងប្រសាសន៍របស់យករដ្ឋត្រីនេះទេបើនៅសុខគេគឺអាចតឡាការឯករាជ្យហើយគឺចៅក្រមមានបទពិសោធន៍មានចំណេះចិត្តនឹងពួកក្នុងច្បាប់ឯកូតាច្បាប់គូការយុទ្ធធម៌ប្រវត្តិសាស្ត្រសកម្មភាពនេះបាទគេនឹងចេញដេកាមួយហាមគាត់មិនឲ្យគាត់ទៅដែរមានប្រសាសន៍ទេជាសាធារណៈហើយក៏គេអាចដែរដាក់ទណ្ឌកម្មទៀតបើច្បាប់គេគេមានហៅឲ្យយើងបកប្រែសម្ាញ់ថាមើលងាយតឡាការ contempt of court សវនាការរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកស្របច្បាប់តំណាងឲ្យម្ចាស់ឆ្នោតជាង3លាននាក់នោះមិនត្រឹមតែប្រព្រឹត្តទៅដោយគ្មានមេធាវីឬគ្មានតំណាងពីគណៈបក្សសង្គ្រោះជាតិប៉ុណ្ណោះទេប៉ុន្តែថែមទាំងគ្មានសាក្សីទៀតផងបណ្ឌិតឡាវមង្ហៃមានប្រសាសន៍បន្តថារឿងតំណាងគណៈបក្សសង្គ្រោះជាតិមិនចូលរួមគឺជារឿងមួយប៉ុន្តែសវនាការដ៏សំខាន់និងជាប្រវត្តិសាស្ត្រមួយនេះបែរជាគ្មានសាក្សីនោះគឺកាន់តែធ្វើឲ្យសាដីការមួយនេះខ្វះភាពស្របច្បាប់ណ no, ៎តតែយកមកបញ្ជាក់ថាតើតែកម្មសុខាយាយនេះអ្នកឯងយកត្រពាកអឺអ្នកនេះយាយចេះចេះជាមួយអ្នកឯងនេះត្រពាកជួបណាណាចេះនិយាយចេះអីគេត្រូវក៏ហៅអ្នកនឹងជាសាតៃមកជាតែអានោះគឺអ្វីដែលយើងដឹងនឹងអត់បានច្បាស់លាស់ពិតថាមែនគាត់បានជួបជាក់តងជាមួយអីចេះតែច្បាស់អានោះដូចអត់មានម្នាក់ទេអ្នកនយោបាយសុខាគឺគេអាចបំពោងដើម្បីលើកទឹកចិត្តឯកកម្មជនរបស់គេឬអ្នកគ្រប់គ្រងឬដើម្បីជាក់ជាមានអ្នកគ្រប់គ្រងការពិតគឺនៅអាដែលសកម្មភាពការតុលាការមកគេបង្ហាញផ្ោះតាងមកទៅអាអ្នកចាប់ប្រកាន់ចាប់ប្រកាន់មកហើយមានផ្ោះតាងចាប់ប្រកាន់អាអ្នកដែលការពារការពារមកមានស្អីខ្លះអីខ្លះខ្លះអានោះតែគេតតាំងគ្នាបង្ហាញសាកសីផ្ោះតាងមានសាកសីអ្នកបច្ចេកទេសដែរដើម្បីរកការពិតការពិតយុទ្ធធម៌ទៅជាមួយគ្នាយុទ្ធធម៌អត់កើតមានបានទេបើសិនជាអត់មានការពិតបណ្ឌិតឡាវមង្ហៃប្រៀបធៀបសវនាការជំនុំជម្រះកម្បាំងមុខក្នុងសំណុំរឿងរំលាយគណៈបក្សសង្គ្រោះជាតិដែលមានតែភាគីចោទប្រកាន់នេះទៅនឹងសវនាការកាត់សេចក្តីប្រសង់ក្នុងសម័យពុទ្ធកាលដែលសម័យនោះប្រសង់ជាចៅក្រមនិងដាច់អាបត្តិឬមានទោសប្រសិនបើសវនាការផ្ដន់ទោសប្រសង់ធ្វើឡើងដោយកម្បាំងមុខមិនមានជនជាប់ចោទនិងមិនមានសាក្សីឬផុសតាងនោះនៅក្នុងគម្ពីរត្រៃបិដកការកាត់ទោសវិន័យលោកសង្ឃសង្ឃដែលជាចៅក្រមនឹងត្រូវអាបត្តិបើសិនកាត់ទោសកម្បាំងមុខកាត់ទោសលោកសង្ឃកម្បាំងមុខគឺត្រូវមានវត្តមានលោកសង្ឃការពារខ្លួនហើយអត់មានសាក្សីគ្រប់តាមច្បាប់ការឃើញនេះអានឹងគឺចំនួនព្រះមកគេធ្វើទៅដល់ហ្នឹងច្បាស់លាស់ទៀតបើសិនកាត់ទោសសង្ឃទៅសារភាពទេគេនៅមិនជឿសង្ឃតែទៀតថាគេលើអផោះតាងដល់អត់គ្រប់គ្រាន់ច្បាស់លាស់បាទតើគេអត់ឲ្យសារភាពសារភាពឲ្យដោយស្ម័គ្រចិត្តទៀតមានតែគំនាបទេបាទមិនជៀបគេឲ្យសារភាពទេបខំគេឲ្យសារភាពទេហើយបើសិនជាអត់ទាន់សារភាពឲ្យដាក់ទោសលោកចោះចង់ជាប់ចោលអានឹងអាចក្រមសងនឹងគឺត្រូវអាបត្តិទៀតចំពោះរឿងត្រូវអាបត្តិឬមិនត្រូវអាបត្តិនោះចៅក្រមសម័យបច្ចុប្បន្នប្រហែលជាមិនខ្វល់ប៉ុន្មានទេដោយសារពួកគេហាក់ស៊ាំទៅនឹងការរិះគន់របស់សហគមន៍ជាតិនិងអន្តរជាតិដែលថាស្ថាប័នវិនិច្ឆ័យនេះជាឧបករណ៍នយោបាយរបស់បកកាន់អំណាចអ្វីដែលមន្ត្រីតុលាការទំនងជាប្រួយបារម្ភទៅវិញនោះគឺការធ្វើយ៉ាងណាកុំឲ្យគណៈបកកាន់អំណាចអអន់ស្រពន់ចិត្តពីព្រោះវាអាចប៉ះពាល់ដល់សុវត្ថិភាពការងារនិងលាភសក្ការៈរបស់ពួកគេទោះដោយបង្ខំក្តីឬដោយស្ម័គ្រចិត្តក្តីបណ្ឌិតឡាវមង្ហៃបញ្ជាក់ថាចៅក្រមមួយចំនួនធំជាភ្នាក់ងាររបស់គណៈបកប្រជាជនកម្ពុជាគឺចៅក្រមដែលហោចមួយចំនួនធំដែរនឹងគឺជាសមាជិកគណៈបកកណ្ដាលអំណាចហើយមានចូលរួមក្នុងសកម្មភាពនយោបាយដើម្បីជួយគណៈបករួមទាំងវិភាគគ្នាឯឆានទៀតបាទបាទសវនាការរំលាយគណៈបកសង្គ្រោះជាតិដែលមានអាសនៈសភាតំណាងរាស្ត្រចំនួន55អាសនៈបានប្រព្រឹត្តទៅនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ដែលមានសមាជិកក្រុមប្រឹក្សាជំនុំជម្រះចំនួន9រូបចៅក្រមទាំង9រូបនោះមានលោកដិតមន្តីប្រធានតុលាការកំពូលគឺជាប្រធានក្រុមប្រឹក្សាជំនុំជម្រះមានតួនាទីក្នុងបកកាន់អំណាចវិញលោកដិតមន្តីគឺជាសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជា
សមាជិកភាពចៅក្រម8រូបផ្សេងទៀតដែលបានចូលរួមសម្រាប់រំលាយគណៈបកសង្គរជាតិមានលោកខឹមប៉ុនជាសមាជិកគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាលោកជីវកេងលោកយូអតារាលោកគង់ស្រីមលោកសេនៀងអ្នកស្រីសែមសកូឡាអ្នកស្រីចាងស៊ីណាតនិងលោកគង់ដារ៉ាឆាតតំណាងមហាអយ្យការដែលធ្វើការចោទប្រកាន់គឺអគ្គប្រិយអញ្ញាអ្នកស្រីជាលៀងចំណែកមេធាវីចំនួន4រូបតំណាងឲ្យក្រសួងមហាផ្ទៃដែលប្តឹងសុំរំលាយគណៈបក្សសង្គ្រោះជាតិមានលោកគីតិចលោកលីចន្ទុលាលោកជ័យបេងហាប់និងលោកសាន់ជួយក្រៅពីរំលាយគណៈបក្សសង្គ្រោះជាតិសាធិការតុលាការកំពូលនេះក៏បានហាម5ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចំនួន118រូបមិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំនិងជាសាលដីកាបិទផ្លូវតវ៉ារដ្ឋធម្មនុញ្ញកម្ពុជាមាត្រា128ថ្មីចែងថាអំណាចតុលាការជាអំណាចឯករាជ្យអំណាចតុលាការធានារក្សាអនាគតឬភាពមិនលំអៀងនឹងការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្ញុំជីវិតាអាស៊ីសេរីចូលនៅនេះជាទីមេត្រីចាស់លោកអ្នកកំពុងតែតាមដានការផ្សាយរបស់ VDO Asia សេរីចាស់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាស់គណៈបកនយោបាយដែលត្រៀមខ្លួនចូលរួមការបោះឆ្នោតនៅក្នុងឆ្នាំ2022និងឆ្នាំ2023ខាងមុខនេះចាត់ចាប់ផ្ដើមសកម្មភាពរបស់ខ្លួនបណ្ដាបណ្ដាហើយនៅតាមមូលដ្ឋានក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យមានការជួបជុំគ្នាឡើងវិញចាស់ចំពោះលោកអ្នកនាងដែលជាម្ចាស់ឆ្នោតតើលោកអ្នកនាងយល់ឃើញយ៉ាងណាចាស់ចំពោះការចុះពង្រឹងនៅតាមមូលដ្ឋានដើម្បីស្វែងរកការគ្រប់គ្រងរបស់គណៈបកនយោបាយនៅតាមមូលដ្ឋានទាំងនេះចាស់ចាស់ចំពោះអ្នកដែលជាអ្នកជំនាញកិច្ចការបោះឆ្នោតវិញតើមើលឃើញយ៉ាងណាពីស្ថានភាពនៃការបោះឆ្នោតនៅក្នុងឆ្នាំ2022និងឆ្នាំ2023ខាងមុខចាស់សូមលោកអ្នកនាងកុំភ្លេចតាមដានបទសម្ភាសន៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះនីតិខ្មែរកម្ពុជាក្រោមចាលោកអ្នកនាងជាទីមេត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមបានស្នើសហគមន៍អន្តរជាតិនិងអង្គការសិទ្ធិមនុស្សអន្តរជាតិឲ្យជួយអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមបញ្ឈប់ធ្វើការធ្វើទុកបុកម្នេញលើពលរដ្ឋខ្មែរក្រោមដែលកំពុងតែទាមទារសិទ្ធិជាជនជាតិដើមសំណើនេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរវៀតណាមបានចាប់ខ្មែរក្រោមម្នាក់ដាក់ពន្ធនាគារនិងបានគំរាមកំហែងយុវជនខ្មែរក្រោមមួយចំនួនទៀតចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះសហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងធ្វើយុទ្ធនាការស្វែងរកកិច្ចអន្តរាគមន៍ពីអាមេរិកនិងប្រទេសមួយចំនួនទៀតដើម្បីដាក់គំនាបទៅលើរដ្ឋាភិបាលវៀតណាមឲ្យដោះលែងកសិករខ្មែរក្រោមម្នាក់គឺលោកថាច់រិនដែលកំពុងជាប់ពន្ធនាគាររងចាំសវនាការក្រោយលោកបង្ហោះព័ត៌មានតាមបណ្ដាញសង្គមទាមទារនិងផ្សព្វផ្សាយសិទ្ធិជនជាតិដើមអាញាធរវៀតណាមខេត្តព្រះត្រពាំងបានចាប់ខ្លួនលោកថាច់រិនកាលពីថ្ងៃទី14ខែតុលាពីបទកេងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនឹងការបង្ហោះរូបភាពមេដឹកនាំលោកប្រធានហូជីមីងក្នុងចេតនាបង្កឲ្យមានផលប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរអតីតមេដឹកនាំវៀតណាមពាក់ព័ន្ធទៅនឹងរឿងនេះមន្ត្រីព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឹងយើងរតនាមានថារិកាថាវៀតណាមកំពុងយកលេសដើម្បីធ្វើទុកបុកម្នេញពលរដ្ឋខ្មែរក្រោមដែលចង់បានសិទ្ធិសម្រាប់វាសនាដោយខ្លួនឯងព្រះអង្គបន្តថាលោកថាច់រិនមិនបានផ្សព្វផ្សាយព័ត៌មានប៉ះពាល់ដល់អតីតមេដឹកនាំវៀតណាមនោះទីរដ្ឋាភិបាលវៀតណាមនឹងគឺតែងតែបំបិតសិទ្ធិសេរីភាពចំពោះបរតខ្មែរក្រមទាំងការនិយាយស្ដីទាំងការផ្សព្វផ្សាយទាំងការបញ្ចេញសិទ្ធិមតិរបស់ខ្លួនក្នុងនាមខ្មែរក្រមជាចិនជាដើមនឹងក៏ដូច្នេះសហព័ន្ធខ្មែរកម្ពុជាក្រមនៅតែទទូចចំពោះរដ្ឋាភិបាលវៀតណាមនឹងគឺត្រូវតែផ្ដល់នូវភាពយុត្តិធម៌និងដោះលែងនូវមានសេរីភាពប្រថាលោកថៃគ្រឿនអត់មានខុសច្បាប់អ្វីទេព្រះភិក្ខុសឹងយើងរតនាជាប្រជាអធិការវត្តខេមរៈរៀងសីនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាផងនោះមានថរដីកាថាបច្ចុប្បន្នសហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងស្វែងរកមធ្យោបាយគ្រប់បែបយ៉ាងដើម្បីឲ្យអាញាធិបតេយ្យវៀតណាមដោះលែងលោកថាច់រិនវៀតណាមនៅតែរឹតបន្តឹងសិទ្ធិសេរីភាពហើយនឹង
គៀបសង្កត់ចំពោះបរតខ្មែរក្រមយុវជនខ្មែរក្រមក្តីនៅលើទឹកដីកម្ពុជាក្រមនឹងយុទ្ធនាការរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនោះគឺតែងតែអំពាវនាវដល់សហគមន៍អន្តរជាតិដើម្បីឲ្យជួយធ្វើអន្តរាគមន៍ចំពោះករណីដែលរដ្ឋាភិបាលវៀតណាមនឹងធ្វើទៅលើបរតខ្មែរក្រមទាំងអយុធធរបករណីអាញាធរវៀតណាមឃុំខ្លួនលោកថាច់រិនក្នុងពន្ធនាគារនេះមិនមែនជាករណីទី1ទេអាញាធរវៀតណាមកាលពីពេលថ្មីថ្មីនេះក៏បានចាប់ខ្លួនខ្មែរក្រៅម្នាក់ទៀតឈ្មោះវិនវ៉ាងដែបដាក់ពន្ធនាគារដោយសារតែលោកត្រូវបានអាញាធរវៀតណាមចោទប្រកាន់ថាជាប់ពាក់ព័ន្ធទៅនឹងបាតុកម្មហឹង្សាមួយទោះបីជាយ៉ាងណាតំណាងខ្មែរក្រៅអះអាងថាលោកវិនវ៉ាងដែបមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះទេហើយការចាប់ខ្លួននេះជាលេសដោយសារតែលោកបានចូលរួមសម្ដែងមតិរឿងថ្ងៃបាត់បង់ទឹកដីខ្មែរក្រោមតាមបណ្ដាញសង្គម Facebook បច្ចុប្បន្នលោកវិនវ៉ាងដាបកំពុងជាប់ពន្ធនាគារហើយលោកត្រូវតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំអាញាធរវៀតណាមក៏បានសម្លុតគំរាមកំហែងយុវជនខ្មែរក្រោមជាច្រើនរូបឲ្យបញ្ឈប់ផ្សព្វផ្សាយការទាមទារសិទ្ធិជាជនជាតិដើមនិងផ្ដល់ព័ត៌មានទៅក្រៅប្រទេសរឿងអាញាធរធ្វើទុកបុកម្នេញខ្មែរក្រោមអញ្ញាធិបតេយ្យវៀតណាមកំពុងតែទាមទារយុវជនខ្មែរក្រោមទាំងនោះឲ្យបង់ប្រាក់ពិន័យរាប់រយដុល្លាររឿងពួកគេប្រើប្រាស់បណ្ដាញសង្គមផ្សព្វផ្សាយច្បាប់អន្តរជាតិស្ដីពីជនជាតិដើមពាក់ព័ន្ធទៅនឹងករណីគំរាមកំហែងយុវជនខ្មែរក្រោមនេះព្រះភិក្ខុសឿងយើងរតនាទទូចឲ្យយុវជនខ្មែរក្រោមរក្សាស្មារតីស្នេហាជាតិនិងកុំចាញ់សម្លុតអញ្ញាធិបតេយ្យវៀតណាមសហព័ន្ធខ្មែរកម្ពុជាក្រោមនៅតែគាំទ្រនិងលើកទឹកចិត្តចំពោះសកម្មភាពរបស់យុវជនខ្មែរក្រមក្តីបរតខ្មែរក្រមក្តីដែលរស់នៅលើទឹកដីកម្ពុជាក្រមគឺសូមគោរពសរសើរចំពោះទឹកចិត្តរបស់យុវជនខ្មែរក្រមនិងសហព័ន្ធខ្មែរកម្ពុជាក្រមគឺតែងតែធ្វើសកម្មភាពនៅលើឆាកអន្តរជាតិរហូតទៅដល់អង្គការសិទ្ធិមនុស្សដាក់របាយការណ៍ជូនទៅដល់អង្គការសហប្រជាជាតិនោះឆ្លើយតបទៅនឹងសំណើរបស់មន្ត្រីព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រមនេះយុវជនខ្មែរក្រោមដែលកំពុងរងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរវៀតណាមបដិញ្ញាថាពួកគេនឹងបន្តយុទ្ធនាការទាមទារសិទ្ធិជនជាតិដើមនិងសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងទៅថ្ងៃអនាគតយុវជនខ្មែរក្រោមលោកតៅហ្វាងជើងប្រាប់វិទ្យុអេស៊ីសេរីថាវៀតណាមមានចេតនាបំបាក់ស្មារតីខ្មែរក្រោមមិនឲ្យហ៊ានងើបឡើងតវ៉ាទាមទារសិទ្ធិសេរីភាពទើបអាជ្ញាធរធ្វើការឃាត់ខ្លួននឹងឃុំខ្លួនខ្មែរក្រោមជាបន្តបន្ទាប់ខ្ញុំជម្រាបប្រាប់ត្រង់ទៅចុះការតស៊ូរបស់យុវជនរបស់ប្អូនហ្នឹងគឺថានៅតែមានការបន្តតស៊ូទាមទារនៅសិទ្ធិក្នុងនាមជាម្ចាស់ស្រុកហ្នឹងរហូតចុះក៏មានការចប់ទេមានការសម្រេចដល់រ៉ាបណាក៏ដោយអូននៅតែមានជីវិតនៅមានដង្ហើមគឺថាតស៊ូទាមទារសិទ្ធិហ្នឹងលុះត្រាតែដង្ហើមចុងក្រោយយុវជនតោហ្វាងជើងត្រូវអាជ្ញាធរវៀតណាមនៅខេត្តព្រះត្រពាំងផាកពិន័យចំនួន300ដុល្លារពីបទប្រើប្រាស់បណ្ដាញសង្គមចែកចាយព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីពីការបាត់បង់ទឹកដីខ្មែរក្រោមក្នុងខួបបាត់បង់ទឹកដីលើកទី71ឆ្នាំលោកថាលោកសុកចិត្តជុលគុកជាជាងបង់លុយពិន័យឲ្យវៀតណាមពីព្រោះលោកថាលោកគ្មានកំហុសនោះទេរបាយការណ៍សហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំឆ្នាំឲ្យដឹងថាកាលពីឆ្នាំ2020និងដើមឆ្នាំ2021អាញាធរវៀតណាមបានបន្តរឹតបន្តឹងសិទ្ធិសេរីភាពពលរដ្ឋនិងយុវជនខ្មែរក្រៅមិនឲ្យផ្សព្វផ្សាយប្រវត្តិសាស្ត្រពិតនៃការបាត់បង់ទឹកដីនិងសិទ្ធិចែកចាយព័ត៌មានតាមបណ្ដាញសង្គមយុវជនខ្មែរក្រៅមួយចំនួនត្រូវបានអាញាធរវៀតណាមចាប់ផាកពិន័យហើយរឹបអូសយកសិទ្ធិភៅស្ដីពីសិទ្ធិជនជាតិដើមពីពួកគេចំណែកកសិករខ្មែរក្រោមជាច្រើនអ្នកដែលរងគ្រោះដោយសារតែអាញាធរវៀតណាមរឹបអូសយកដីស្រែក៏ត្រូវតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររាប់ឆ្នាំទាំងអយុត្តិធម៌ផងដែរខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washington ចាលោកនាយជាទីមិត្តរីរឿងដាច់ដライមួយទៀតចាប់ប្រជាបរតជា400គ្រួសាររស់នៅឯខេត្តកំពង់ស្ពឺបានផ្តិតមេដៃស្នើឲ្យរដ្ឋាភិបាលបញ្ឈប់គម្រោងកាត់ឈើដីព្រៃសហគមន៍ដើម្បីបែងចែកទៅឲ្យគ្រួសារកងទ័ពដែលបង្កឲ្យផលប៉ះពាល់ទៅដល់ព្រៃឈើសត្វព្រៃនិងកន្លែងរករកអនុផលព្រៃឈើរបស់ពលរដ្ឋអ្នកភូមិបន្តអំពាវនាវឲ្យរដ្ឋាភិបាលរក្សាព្រៃសហគមន៍ភូមិពូមាសនោះឲ្យគង់វង្សដើម្បីសេចក្តីសុខរបស់ពលរដ្ឋជំរកសត្វព្រៃនិងជាកន្លែងគង់អាស្រ័យរបស់ព្រះសង្ឃជាច្រើនអង្គចូលនៅនេះនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែក
ចាតតងនឹងបញ្ហាគ្រឿងញៀនអេសវិញចាសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានបញ្ជូនជនជាតិចិនម្នាក់ដែលមានវ័យ52ឆ្នាំប្រើលិខិតឆ្លងដែនសញ្ជាតិកាណាដាទៅសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធនឹងការរក្សាទុកនិងដឹកជញ្ជូនគ្រឿងញៀនឆ្លងដែនជាង160គីឡូក្រាមលាក់ទុកនៅទីតាំង3កន្លែងផ្សេងគ្នានៅក្រុងភ្នំពេញចាគ្រឿងញៀនដែលអាជ្ញាធររឹបអូសបាននោះភាគច្រើនជាប្រភេទ Ecstasy ម្សៅ Ecstasy ក្រាមនិង Ecstasy គ្រាប់រួមនឹងគេកាមីនចាអគ្គស្នងការរងនគរបាលជាទទួលបន្ទុកមកក្រាបគ្រឿងញៀនគឺលោកម៉ាក់ជីតូប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី15ខែវិច្ឆិកាថាប្រភពគ្រឿងញៀនទាំងនេះគឺចេញមកពីប្រទេសចិនដែលឧក្រិដ្ឋជនវិច្ចប់ហើយផ្ញើតាមក្រុមហ៊ុនដឹកជញ្ជូន Express តាមផ្លូវគោកចូលមកកម្ពុជាដើម្បីត្រៀមបញ្ជូនតាមផ្លូវទឹកទៅប្រទេសទី3មានប្រទេសអូស្ត្រាលីអាមេរិកនិងចិនតៃវ៉ាន់លោកបន្តថាបច្ចុប្បន្នជនសង្ស័យត្រូវបានតុលាការសម្រេចឃុំខ្លួននៅពន្ធនាគារព្រៃសរហើយក្រោយពីចោទប្រកាន់ពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនលោកបញ្ជាក់ថាបញ្ហាគ្រឿងញៀននៅក្នុងឆ្នាំ2021នេះគឺកើនឡើង3ដងបើប្រៀបនឹងឆ្នាំកន្លងទៅចាប់ប្រធានមជ្ឈមណ្ឌលពលរដ្ឋដើម្បីអភិវឌ្ឍគឺលោកយងកំអីសង្កេតឃើញថាបញ្ហាគ្រឿងញៀនដែលបន្តហូរចូលមកកម្ពុជានេះគឺដោយសារតែការអនុវត្តច្បាប់ទុនខ្សោយនិងមានអំពើពុករលួយដែលធ្វើឲ្យក្រុមឈ្មួញជួញដូរគ្រឿងញៀននៅតែមានសេរីភាពអាចធ្វើអាជីវកម្មនេះបានលោកយល់ថាអាជ្ញាធរគួរតែបន្តស្វែងរកមេជួញដូរគ្រឿងញៀនធំៗដែលសម្ងំលាក់ខ្លួននៅក្នុងនិងក្រៅប្រទេសមកដាក់ទោសតាមច្បាប់ឲ្យខាងតែបានដើម្បីបញ្ឈប់ការនាំចូលនិងចែកចាយគ្រឿងញៀននៅទូទាំងប្រទេសចាក់ក្នុងរយៈពេល9ខែនៅក្នុងឆ្នាំ2021កម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនបានជិត 10,000 នាក់នឹងគ្រឿងញៀនសរុបជាង1000គីឡូក្រាមចាក់ក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង6000នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង3000នាក់រួមនឹងជនបរទេសផងពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀន